ស្ថាបនិក IKEA Ingvar Kamprad មហាសេដ្ឋីដែលក្រជាងគេបំផុតនៅក្នុងលោកប៉ុន្តែគន្លឹះនៅក្នុងការចេញរស់ស៊ីរបស់គាត់ពិតជាអាចជួយអ្នកទាំងអស់គ្នាបាន 100% គាត់បានកើតនៅក្នុងគ្រួសារដែលក្របំផុតហើយគ្មានសូម្បីតែអាហារ2ពេលញ៉ាំបានញ៉ាំតែមួយពេលទេក្នុងមួយថ្ងៃដោយសារតែក្រពេកគាត់តែងតែរកវិធីចេញឲ្យផុតពីតំបន់នេះពួកយ៉ាងហោចណាស់ក៏គាត់អាចជួយសម្រាលបន្ទុករបស់ឪពុកគាត់ច្រើនផងដែរដោយនេះនៅអាយុ6ឆ្នាំគាត់បានដើរលក់ឈើគូសពីផ្ទះមួយទៅផ្ទះមួយដើម្បីរកលុយនៅអាយុ10ឆ្នាំគាត់បានជិះកង់ដើម្បីលក់ត្រីហើយនឹងខ្មៅដៃនៅតាមផ្ទះរបស់អ្នកជិតខាងនៅពេញវ័យនៅពេលដែលគ្រប់គ្នាកំពុងតែនាំគ្នាលេងបាល់កំពុងតែរវល់រឿងស្នេហាគាត់បែរជាអង្គុយសរសេរគម្រោងអាជីវកម្មទៅវិញក្រោយពីចប់បាក់ឌុបគាត់ត្រូវបង្ខំចិត្តឈប់រៀនដោយសារតែមិនអាចរងចាំពេលវេលាចេញរកស៊ីរបស់គាត់ហើយគាត់បានប្រើប្រាស់ថវិកាទាំងអស់ដែលគាត់បានសន្សំពីក្មេងជាមួយនឹង IKEA Kamprad ក៏បានរៀបចំហាងលក់គ្រឿងសង្ហារិមមួយដែលមានឈ្មោះថា IKEA ដែលជាហាងមួយដែលមានតម្លៃធូរថ្លៃជាងគេបង្អស់អាជីវកម្មរបស់គាត់ក៏បានចាប់ផ្ដើមរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃយ៉ាងលឿនប៉ុន្តែក៏បានជួបឧបសគ្គមួយយ៉ាងធំផងដែរដោយសារតែមានបុគ្គលិកក្បត់ហើយនៅពេលនោះគូប្រកួតប្រជែងក៏បានលបួងឲ្យអ្នកដឹកជញ្ជូនផ្ដាច់ទំនិញរបស់គាត់ដែលវាតម្រូវឲ្យគាត់បដូរប្រទេសផ្គត់ផ្គង់តែយ៉ាងណាមិញវាមិនមែនជារឿងងាយនោះទេសត្រូវមិនអាចធ្វើអ្វីបានពីលើគាត់នោះឡើយដោយសារតែផ្នត់គំនិតសតិអារម្មណ៍ភាពវៃឆ្លាតនិងការតស៊ូតាំងពីក្មេងមកជាគ្រឹះដ៏រឹងមាំមួយសម្រាប់គាត់បន្ទាប់ពីតស៊ូ5ទសវត្សរ៍ក្រុមហ៊ុន IKEA ក៏បានពង្រីកជាង430សាខានៅទូទាំងពិភពលោកដែលធ្វើឲ្យ Kamprad មានទ្រព្យសម្បត្តិសរុបជាង$60,000 លានប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺគាត់គ្មានឡានទំនើបជិះនោះទេគាត់ជិះត្រឹមតែ Volvo ស៊េរីចាស់តែប៉ុណ្ណោះហើយសម្លៀកបំពាក់របស់គាត់វិញគឺសាមញ្ញបំផុតរឿងរបស់គាត់បានបង្រៀនអ្នកទាំងអស់គ្នាថាបញ្ហាដ៏ធំបំផុតរបស់មនុស្សបច្ចុប្បន្នដែលធ្វើឲ្យពួកគេបរាជ័យគឺពួកគេគេចវេះពីហានិភ័យដោយយកលេសថាវ័យមិនទាន់ដល់